งอาทิตย์เรียงบำลึงกัมพูชีหมายอาจจะเทียมเคลียร์ต้องจ่ายปัญหาเพื่อบายจะเป็นสองกุ้งอันเท่าสาแต่ปวดไหล่ชาจีแบบเพียมรุงเรืองใจยืนตู้ยืนคู่เข้ายืนหมายกลับงานสองกุ้งคือจีนไทยราประกาศนับคุณมิจฉากรุปองสติกรุปสการะลูกลูกใส่ประยมิตรตุรุเตสเนกชวนเจติมิตรัยขยมกนาธรรมเพียปิโคธนาธโมบุตรบุญเต็งสมสวากุมลูกลูกใส่โมการกรรมทิพย์สายปันตอบตัวบันเทมมงระบอตุรุตุปริอัติกัมพูชีสันรับเรียตรัยทั้งไงดับใบเกิดแคสราบชนามกรเอกสะพุทธสักรายปีปวนปรามรวยหกสบายเต้าหนึ่งทั้งไงตีดับใบแคเสหายชนามปีปวนดับบมบุญปีสหรัฐอเมริกยมกนาธรรมเพียบสมจูนเมติกาเปิดเมียนสำหรับกาบสายเป็นตอบตัวบันเทมงนี้เวติกาในกาปเพียซานกนงกินเจาะตุรุตุปริยตุดเนรไตรนี้ยื่นหนึ่งปเพียซาจุ่มวิ่งประเทศบดดอสำคัญมุ้ยเจียวมุ้ยหนึ่งลูกเวกเมนเดลบานโจรุ่มนงกรรมวิธีปเพียซาระบบตุรุตุปริยตุดเจียประจำคือลูกมอญสารัตเดนหนึ่งโจรุ่มปเพียซาตะลือประเทศบดสำคัญมุ้ยทาร์เตอร์ลูกฮุนเซนอายเป็นตออำนาจบานปนมันชนะนำติดกร้อยปีอ่อ EBA จันดันปูนี่ยมกนาธมาสมเตียงจันนับอารมณ์ยันยมตุรเตสนิกชวนต้องอ่อโมจูบเจียมวยนึงเวกเมนเดลโจรุมขนมกำทิพย์สายปนตอบเตือนเนียร์เตรนี่คือลุมอินสารัตสมจันดันปูทะลุมอินสารัตคือเจียประเทียนกรมกาเงียนี่กนาปะสังกุจีประจำเขตอดอมเมนจีบตุกนากีรมเลียกนาปะสังกุจีบานกันลองมาชั่นนำพอเถินนี่ยังนากระโดดเจาะก่อนลุมอินสารัตนู้แต่มีนมุกเงียนหนึ่งตูนิตีเจียประเทียนกรมการเงียกันนักปะสองครูเจียดอดแดดเฮยตูนตัวปริยติดกันเอาแต่ฮาวลุมอินสระทายเจประเทียนกรมการเงียโดยสารยื่นมันตัวตูสเกลการุมเลี่ยรบกันนักปะประเทียนกัมพูชีเตะเฮยอวีแดนลุประเทียนสไลตีซัมเรงซีบานลึกเลิงดองให้มันดองติดท่าการุมเลี่ยกันนักปะสองครูเจียคือรุมเลี่ยแต่ลือกรอดดะรีเอเบดงชันเตะมนาสการนึงสกรรมภิบในยุบายเนาแต่รูหรือเวกโดยเงียบโยมตุรเตสเนกจวนบานเคยเนาลือชาอันตรายเจียดเฮยลูกซำเรืองซีนึงลูกจินเตียวมูสหูอนุประเทศในคณะปะสังกุเชียดเพื่อดำเนินต่อการสะกุมารบคังเนื้อมุกเนื้อกาจีพิเศษสมาชิกสภาคณะกรรมการอรบกีเนาแต่สวากุมลูกจินเตียวมูสหูนึงลูกประเทศซำเรืองซีดาเดลเจียดแสดงทำไมนี่ลูกซำเรืองซีนึงลูกจินเตียวมูสหูบานชื่อมกันสหรัฐอเมริกาปีไงดับผมปืนดับผมใบกะกระดาปีปืนดับผมบุญนี่เนาที่กรุงวอชิงตันดีซีคณะเดินเนิ่มเนาพฤษภีรัฐสภาสหรัฐอเมริกาบันสวากุมลูกประเทศซอมลังซีอย่างเกาะกระดากระดาอัมพีกาตัวตู้สวากุมลูกซอมลังซีอย่างเกาะกระดานุสมาชิกพฤษภีสมาชิกรัฐสภาสหรัฐอเมริกาเกาะบันเป็นลื่นบับเอชอปรามมาพีปมวยอย่างลื่นระหะระหดบันเป็นจุนดอลได้คณะกรรมการจำเนียงพฤษภีสหรัฐอเมริกาให้ลูกซอมลังซีนึงลูกจิตเตียวมุสหัวก็เมียนเพนกาจึงมกันสหรัฐอเมริกาน้องปีดอกไล่กลางมุกนี้ดำไปเป็นเรื่องการเงียการตุ้ดระบบผูกกฎบันเทมติดจึงตุ้ดตัวเปลี่ยนติดการไปเชียร์ทีมชนะอารมณ์เย็นยมต้องอ้อมจับอารมณ์จมูกหนึ่งประเทศนบัตสำคัญระบบยืนสำหรับการไปพิสานีเรตรินี้ทาเตอร์ฮุนเซนไอรูบานหรือกอบันต่ออำนาจบานปนมันชนามติดกร้อยปีอ้อมเป็นอนุกรุปวน EBA สมเย็นยมตุ้ดติสนิกจวนมีตาจีเรทากาลปีเดิมเลยมีนสมาคุมเนี่ยกัดเดกี่ฮาวทาจิมะทะลุแต่เจงลิเคตทะเลกาหรือก็เจงเซกได้ทะเลกากาเปียรถทับิบาลระบาลุหุนเซนทับบานเดอร์ลือเพลาเต้าให้เศรษฐกิจนั่งกรมหุ้นกรมหุ้นอภิเวทมวยจำนวนภายในทางวิสัยวิญญาณพลหนึ่งสบายจึงกับโบกนกนองปริริจีในจักรกัมพูชีนั่งมันจูปังฮาอวีนุเตกรอยปีอ้อประปวนอนุกรุปวนกรอยปีคณะกรรมการในสหกุมอรบบันเจงเซกได้ปริ้งโรบายกาสไดอัมพีกาสเวงโรกาปึดอัมพีดำเนกาประเจติปไตหนึ่งกากากรบสถิมนุนกรรมประเจกาปิทไงตีดับปีไขใส่ฮารุ่ยโมยึงเคยทาสมาคุมจีมะบันเจงเซกได้ทะเลกาประเมียนรถทับิบาลลุคุมเซนยังคลั่งทาเบอร์เซนจิรถทับิบาลเหมือนแกตำรวงอตวนปีเตกำเนินเศรษฐกิจอายหนึ่งเทรจกให้ไปหาสังคุมกับอายหนึ่งเกิดเรื่องพองเดเตี่ยตรงนึงจมหนุนนี่ลูกมอญสารัตเนี่ยตามดานรบใบกาหรือสักเสด็จเคลงการบอกกรมสมาคุมเนี่ยเป็นเชียติงนกนองปริจีนจักกรรมปิจีฮาวกัตทาจิมะนุบานเจงเจียซาในยุใบมุยได้นกนองนุตาลูกมอญสารัตยวลเคิงทาจิมะได้เจียไดกู
របស់រដ្ឋាភិបាលយ៉ាងស្និទ្ធហើយធ្លាប់តែគ្រប់គ្រងជំហររដ្ឋាភិបាលមកដល់ពេលនេះហេតុអ្វីបានជាមកផ្លាស់ប្ដូរជំហរទៅជាប្រមានរដ្ឋាភិបាលវិញសូមជួយលោកមួយស្រាត់ចា៎សូមក្រាបថ្វាយបង្គំបដិជគុណបុត្របន្តិញនិងសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងតែតាមដានទេសនាទូរទស្សន៍សំរុចជាតិនៅពេលនេះ យើងមានប្រធានបទដែលត្រូវជជែកគ្នាថ្ងៃនេះហើយជាប្រធានបទដែលក្តៅដែលវាតកតងទៅនឹងការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងផ្ទាល់ហើយនឹងវាតកតងជាពិសេសគឺទៅនឹងអាយុជីវិតរបស់ពលករកម្មកររោងចក្ររបស់យើងរាប់ម៉ឺននាក់ដែលកំពុងតែប្រឈមជាមួយនឹងបញ្ហាដែលអាចនឹងប៉ះពាល់ដល់ជីវភាពប្រចាំថ្ងៃរបស់បងប្អូន នៅក្នុងសំណួរទី1ដែលបដិជគុណមានបន្ទូលថាមានធារាតការថាតើរបស់ហ៊ុនសែនឬក៏លោកហ៊ុនសែនអាចរស់បានដែរឬទេនៅពេលដែលមានការដាក់សម្ពាធឬក៏មានការដក EBA ចេញឬក៏ Pure EBA សម្រាប់ជាផលប្រយោជន៍របស់សង្គមជាតិយើងក្នុងចំណុចនេះខ្ញុំកណារខ្ញុំបាទសូមឆ្លើយពីរវគ្គដាច់ដាច់ដាច់ឡាយពីគ្នាគឺ ចំណាយទី1សម្រាប់លោកហ៊ុនសែនហើយនឹងក្រុមគ្រួសាររបស់លោកហ៊ុនសែនផ្ទាល់សម្រាប់គ្រួសារគាត់ចង់រស់10ជីវិតទៀតចង់និយាយថាលោកហ៊ុនសែនស្លាប់ថ្ងៃនេះចាប់ជាតិមកវិញរស់មកជាលោកហ៊ុនសែនទៀតក៏នៅតែលោកហ៊ុនសែនមិនអាចសំទោសក៏នៅតែលោកហ៊ុនសែនចាយលុយរបស់គាត់អត់អស់ដែរពីព្រោះលុយវល់ពាន់លានដុល្លារសម្រាប់ក្រុមគ្រួសារគាត់នឹងក្រុមគ្រួសារគាត់ស្លាប់ទៅហើយងាប់មកម្ដងទៀតកើតមកម្ដងទៀតងាប់ទៅ
ឲ្យលោកមុនសរ៉ាត់ឆ្លើយលំអិតទៅលើសំណួរទី2ថាពីដើមឡើយជីម៉ាក់ធ្លាប់តែគ្រប់គ្រងហ៊ុនសែនចោះមូលហេតុអ្វីឥឡូវក៏ជីម៉ាក់បែជាប្រមានលោកហ៊ុនសែនវិញអានេះជារឿងសំខាន់ដែលយើងចង់ដឹងមុនគេមូលហេតុអ្វីកតាអ្វីដែលជំរុញឲ្យជីម៉ាក់ប្រមានរដ្ឋាភិបាលរបស់លោកហ៊ុនសែនសូមអញ្ជើញជីម៉ាក់គឺជាអង្គភាពរបស់សមាគមគេគឺយើងហៅថាសមាគមកាត់ដេរនៅកម្ពុជាដែលសមាគមនេះគឺជាអ្នករកស៊ីគឺជាអ្នករកស៊ីដែលគេចង់ក្រងទៅជាក្រុមមួយរបស់គេទៅជាសមាគមគឺជាអ្នកដែលរកទទួលទានសម្រាប់រកផលចំណេញហើយក្រុមហ៊ុនរបស់អ្នករកស៊ីកាត់ដេរនេះគេសំខាន់រឿងសំខាន់របស់គេគឺគេរកទទួលទានដើម្បីផលចំណេញដូច្នេះនៅពេលដែលរដ្ឋាភិបាលចាប់ផ្ដើមមិនអើពើអំពីគំនាបសេដ្ឋកិច្ចរបស់សហគមន៍អឺរ៉ុបដែលគេប៉ុនប៉ងនឹងដកឬក៏ប៉ុនប៉ងនឹងភួរប្រព័ន្ធអនុគ្រោះពន្ធមកលើកម្ពុជាវានឹងមានផលប៉ះពាល់ដល់ការរកទទួលទានរបស់គេជាមិនខានដូច្នេះ GMAC ក្នុងនាមជាអ្នកដែលតំណាងរបស់សមាគមផងហើយវាជាតំណាងរបស់កម្មករដែលរកស៊ីក្នុងអាជីវកម្មកាត់ដេរនេះផងវានឹងប៉ះពាល់ទៅដល់ពួកគេទាំងអស់គ្នាដូច្នេះគេក៏បានយល់ដែរថា រឿង EBA មិនមែនជារឿងរបស់សហគមន៍អឺរ៉ុបទេបើសិនជាមានហេតុការណ៍ណាតាក់ទងទៅដល់ការភួរឬក៏ដកអនុគ្រោះប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានោះគឺមកពីរបបរបស់លោកហ៊ុនសែនទៅវិញទេដែលប្រងើយកន្តើយនិងសំណើទាំងឡាយរបស់សហគមន៍អឺរ៉ុបដែលបានដាក់មកឲ្យលោកហ៊ុនសែនត្រូវតែអនុវត្តត្រូវតែគោរពដូច្នេះនៅក្នុងរឿងនេះជីម៉ាក់ចាប់ផ្ដើមយល់អំពីដំណើរការពីដំបូងឡើយគេគិតថាវាជារឿងនយោបាយរវាងគណៈបកប្រឆាំងជាមួយនឹងរបបរបស់លោកហ៊ុនសែនក៏ប៉ុន្តែតាមការពិតឥឡូវនេះជីម៉ាក់គេបានមើលឃើញអំពីការរំលោភសិទ្ធិមនុស្សការមិនគោរពនៅលក្ខខណ្ឌទាំងឡាយដែល EBA បានដាក់ឲ្យរដ្ឋាភិបាលគោរពនឹងដូច្នេះគេមើលឃើញច្បាស់ថាអ្នកដែលបំផ្លាញ EBA ពិតប្រាកដមិនមែនយើងត្រូវទៅអង្គការសហគមន៍អឺរ៉ុបទេគឺយើងត្រូវងាកមកដាក់សម្ពាធលើរដ្ឋាភិបាលវិញទើបអាចការពារ EBA បានពីព្រោះ EBA បាត់ឬក៏គង់នៅវាអាស្រ័យទៅលើដំណោះស្រាយរបស់រដ្ឋាភិបាលដូច្នេះ
លោកហ៊ុនសែនមានតួនាទីមានកាតព្វកិច្ចត្រូវបំពេញនៅលក្ខខណ្ឌទាំងឡាយដែលសហគមន៍អឺរ៉ុបបានដាក់នៅក្នុងលក្ខខណ្ឌពេលដែលគេឯកភាពគ្នាលើការចុះកិច្ចសន្យា EBA នេះដូច្នេះដំណោះស្រាយមានតែមួយទេបើសិនជាចង់បាន EBA នៅគង់វង្សជោគជ័យសម្រាប់កម្មករកម្មការនីសម្រាប់ប្រជាពលរដ្ឋខ្មែរគឺទាំងសហគមន៍អឺរ៉ុបទាំងសហគមន៍អឺរ៉ុបទាំង GMA ទាំង បងប្អូនកម្មករត្រូវតែងាកសម្ពាធនេះឈប់ទៅទៀមទីឲ្យសហគមន៍អឺរ៉ុបពិចារណាក៏ប៉ុន្តែត្រូវងាកមកមើលរបបរដ្ឋាភិបាលហ៊ុនសែនឲ្យមកពិចារណាអំពីដំណោះស្រាយដែលយើងមើលឃើញច្បាស់ថាដំណោះស្រាយដែលរដ្ឋាភិបាលត្រូវធ្វើវាអត់មានច្រើនណាស់ណារហូតដល់ថារហូតដល់ថាមិនអាចធ្វើទៅបានទេពីព្រោះរឿងវានៅត្រង់ថារបបហ៊ុនសែនកំពុងតែរំលោភនៅលទ្ធិប្រជាធិបតេយ្យ នៅកំពុងតែរំលោភសិទ្ធិមនុស្សកំពុងតែធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋខ្មែរខ្លួនឯងដូច្នេះសហគមន៍អឺរ៉ុបគេចង់ឲ្យប្រទេសកម្ពុជាយើងទទួលបាននៅសិទ្ធិសេរីភាពនិងរស់នៅក្រោមក្របខ័ណ្ឌលទ្ធិប្រជាធិបតេយ្យដូច្នេះហើយបានជាគេធ្វើការចរចាជាមួយរដ្ឋាភិបាលសូមឲ្យរដ្ឋាភិបាលបន្ធូរបន្ថយឬក៏ដោះស្រាយបញ្ហាវិបត្តិទាំងឡាយដែលកំពុងតែកើតឡើងនៅក្នុងស្រុកខ្មែរនេះ ឲ្យប្រជាពលរដ្ឋខ្មែរមានសេរីភាពឡើងវិញឲ្យនយោបាយកម្ពុជាត្រឡប់មកភាពធម្មតាវិញទាំងអស់នេះ EBA វានឹងមិនសាបសូន្យពីសង្គមខ្មែរទេដូច្នេះអ្វីដែលខ្ញុំកណាមើលឃើញថា GMAC ហាក់ដូចជាបានមើលឃើញអំពីចំណុចវិជ្ជមានមួយគឺត្រូវបដូរទិសដៅនៃការដាក់សម្ពាធក្រៅពីការធ្វើលិខិតទាមទារទៅ EU ឲ្យគេដោះស្រាយបញ្ហានេះឥឡូវនេះ GMAC មើលឃើញថារឿងគឺមិនមែន ដំណោះស្រាយគឺមិនមែននៅក្នុងដៃ EU ទេដំណោះស្រាយពិតប្រាកដដើម្បីរក្សា EBA គឺរបបរដ្ឋាភិបាលហ៊ុនសែនរដ្ឋថ្ងៃនេះដូច្នេះរឿងសំខាន់គឺ GMA ត្រូវបដូរទិសដៅដើម្បីរក្សានៅផលប្រយោជន៍របស់ក្រុមសមាគមអ្នកកាត់ដេររបស់គាត់អរគុណលោកមុនសរ៉ាត់អ្វីដែលលោកមុនសរ៉ាត់បានលើកឡើងហាក់បីដូចជាចំចំណុចល្អត្រង់អ្វីដែលលោកជំទាវ ហ្វេដេរីកាមូកេរីនីបានលើកឡើងកាលពីថ្ងៃទី1ខែសីហាក្នុងគណៈពេលដែលលោកជំទាវបានមកចូលរួមប្រជុំរដ្ឋមន្ត្រីអាស៊ាននៅក្នុងទីក្រុងបឹងកក់នៃប្រទេសថៃលោកជំទាវហ្វេដេរីកាមូកេរីនីបានជួបដោយចំពោះជាមួយនឹងលោកប្រាក់សេខុនបានលើកឡើងបន្ថែមថាបញ្ហា EBA មិនមែនជារឿងរបស់សហគមន៍អឺរ៉ុបទេជារឿងរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនហើយជារឿងរបស់លោកហ៊ុនសែនផ្ទាល់ហើយរីឯការបាត់បង់ EBA ឬក៏ ការរក្សាបាននៅ EBA វាអាស្រ័យទៅរឿងការលើការសម្រេចចិត្តរបស់លោកហ៊ុនសែនហើយអំបញ្ញមិញលោកមុនសរ៉ាត់បានលើកបញ្ជាក់បន្ថែមថា GMAC ហាក់បីដូចជាបានយល់និងបានផ្លាស់ប្ដូរទិសដៅសូមញាតិញោមមេត្តាជ្រាបថាកាលពីឆ្នាំ 2018 ក្រោយការរំលាយគណៈបកសង្គ្រោះជាតិរួចមកពួកក្រុមជីម៉ាក់ក្តីពួកក្រុមអ្នកនាំពាក្យរបស់រដ្ឋាភិបាលរណបរបបលោកហ៊ុនសែននេះក្តីបានថ្លែងគាំទ្រជំហររដ្ឋាភិបាលរបស់ហ៊ុនសែនរបស់លោកហ៊ុនសែនហើយក៏គាំទ្រចំណាត់ការរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនដែរហើយលើសពីនោះទៅទៀតយើងឃើញថា ក្រមជីម៉ាក់ក្តីក្រមការងារពិសេសរបស់លោកហ៊ុនសែនក្តីបានសរសេរញត្តិបន្តកន្ទុយគ្នាទៅសហគមន៍អឺរ៉ុបដើម្បីធ្វើការជជែកចរចាគ្នាក៏ប៉ុន្តែមកដល់ម៉ោងនេះក្រោយពីសហគមន៍អឺរ៉ុបបានបញ្ជាក់ជំហរចំថ្ងៃដែលគេចេញសេចក្តីព្រាងនៃរបាយការណ៍ស្វែងរកការពឹតមួយជីម៉ាក់ក៏បានភ្ញាក់ខ្លួនទួន ហើយងាកមកតវ៉ាជាមួយលោកហ៊ុនសែននេះជាចំណុចត្រូវមួយដែរដែលគ្រប់ភាគីទាំងអស់មិនគួរណាធ្វើការទៅទៀមទាឬក៏ចរចាតែជាមួយគណៈកម្មការអឺរ៉ុបជាមួយនឹងសហគមន៍អឺរ៉ុបទេគួរតែចាប់ផ្ដើមផ្លាស់ប្ដូរទិសដៅមកតវ៉ានិងទៀមទាយកលក្ខខណ្ឌដែលលោកហ៊ុនសែនបានដាក់ អ្វីអ្វីសពថ្ងៃបើយើងនិយាយពីកូនសោវិញគឺនៅលើដៃរបស់លោកហ៊ុនសែនទាំងស្រុងដើម្បីឲ្យយានយន្តឬក៏ដើម្បីឲ្យផ្ទះមួយអាចបើកទ្វារបានកូនសោនៅលើដៃហ៊ុនសែនអញ្ចឹងផ្ទះសេដ្ឋកិច្ចកូនសោសេដ្ឋកិច្ចសពថ្ងៃមិនមែននៅលើដៃលោកសំរៀងស៊ីមិនមែននៅលើដៃជីម៉ាក់ហើយក៏មិនមែននៅលើដៃសហគមន៍អឺរ៉ុបទេទុយទៅវិញកូនសោគឺនៅក្នុងដៃ របស់លោកហ៊ុនសែនតែម្ដងតែលោកហ៊ុនសែនចង់ចាក់កូនសោដើម្បីបន្តអំណាចឬក៏ហ៊ុនសែនចង់បិទសោឲ្យស្ទះខ្យល់ងើបមកដល់មុងនេះប្រកាសណាស់បើហ៊ុនសែនបោះបង់កូនសោចោលមាននីថាហ៊ុនសែនព្រមងឹបដោយគៀងដាច់ខ្យល់ដង្ហើមងឹបនៅក្នុងបន្ទប់ដែលអត់មានសោចេញកណ្ដឹងពោះអញ្ចឹងវិលត្រឡប់មកនឹងចំណុចនេះដល់ដែលខ្ញុំកណាអាត្មាចង់សួរសំណួរដល់ដែលទៅលោកមុងសរ៉ាត់
ហើយការពីអំណាចបានរហូតដល់ពេលណាដោយមុំសំណងដូថាខ្ញុំរស់បានដល់ពេលណាឥឡូវមុំសំណងដូធ្លាប់និយាយខ្ញុំរស់បានរហូតដល់ពេលណាមកស៊ូសំណួរទៅលោកហ៊ុនសែនវិញថាតើហ៊ុនសែនអាចបន្តអំណាចបានរហូតដល់ពេលណាហើយបើហ៊ុនបើសិនជាបន្តមិនបានដោយកតាអីសូមជួយលោកមិញសរ៉ាត់ខ្ញុំក៏ណាចង់ បន្ថែម ទៅលើចំណុចខាងដើមដែលខ្ញុំគណៈបានន័យអំបញ្ញមិញតេតតងទៅនឹងរឿងថាហេតុអ្វីបានជាជាបានផ្ដោតទៅដល់នៅយុទ្ធសាស្ត្រក្នុងការទៀមទារោគវិធីដើម្បីរក្សា EBA តើការពិតអំពើនេះគឺកំពុងតែងាយមករកផ្លូវត្រូវហើយពីព្រោះថា EBA នេះវាជាដង្ហើមស្លាប់រស់របស់ក្រុមហ៊ុន វិជាដង្ហើមឆ្លាប់រស់របស់កម្មករអរ៉ុបផ្សេងនេះហើយនឹងដែលអាចចេះតែពលទៅដល់ឪពុកម្ដាយបងប្អូនកូនចៅនឹងរាប់លាននេះទៀតដែលបានផលប្រយោជន៍ចេញមកពីប្រព័ន្ធអនុគ្រោះពន្ធរបស់សហគមន៍អរ៉ុបនេះហើយយើងមើលទៅតាមកិច្ចការរបស់អ្នករកស៊ីយើងដឹងច្បាស់ហើយតាមរបាយការណ៍របស់ជីម៉ាក់ថានៅក្នុងការរកស៊ីនៅស្រុកខ្មែរនេះវាមានរោងចក្រនឹង ពីបីសន្តានផ្សេងគ្នាគឺមានក្រុមហ៊ុនមួយចំនួនជាក្រុមហ៊ុនដែលគ្រាន់តែធ្វើយើងហៅសັບខនត្រាក់នឹងមានន័យថាទទួលការពីរោងចក្រធំៗដើម្បីមកធ្វើយកកម្រៃប៉ុន្តែការធ្វើយកកម្រៃឬក៏យកតូចក៏ដោយធំក៏ដោយវាជាចំណែកមួយដែលវាបានចេះឥទ្ធិពលផលប្រយោជន៍ដល់កម្មកររាប់សែននាក់ហើយមានរោងចក្រមធ្យមដែលកំពុងតែរងនៅឥទ្ធិពលខ្នាតមធ្យមនឹងគឺជារោងចក្រដែលមានទុនខ្លួនឯងក៏ប៉ុន្តែជួលដីជួលអីគេធ្វើរោងចក្រទាំង
ក្តីត្រូវបានគេគំរាមត្រូវបានរដ្ឋាភិបាលនេះបង្ខំឲ្យប្រឈមជាមួយនឹងEUដាក់សម្ពាធជាមួយEUដើម្បីឲ្យសហគមន៍អឺរ៉ុបនឹងពិចារណាអំពីហានិភ័យពិចារណាអំពីផលប៉ះពាល់ពិចារណាអំពីអ្វីដែលវាគៀបសង្កត់ដល់សេដ្ឋកិច្ចមូលដ្ឋានក៏ប៉ុន្តែនៅពេលដែលយើងមើលឃើញច្បាស់ថាសហគមន៍អឺរ៉ុបគេមិនបានមកដាក់សម្ពាធ ផ្ទុយទៅវិញគេយកឱកាសដល់មានតម្លៃរបស់គេក្នុងការជួយឧបត្ថម្ភឬក៏ជួយលើកតម្កើងវិស័យវិញ្ញាណភ័ណ្ឌវិស័យសេដ្ឋកិច្ចមូលដ្ឋាននេះឲ្យដល់ពលករដល់កម្មករនេះគឺជាឱកាសមួយដែលចង់ឲ្យពលករនិងកម្មករជាពិសេសគឺក្រុមហ៊ុនរោងចក្រទាំងអស់នេះត្រូវយល់ថាយើងកំពុងតែធ្វើនយោបាយសេដ្ឋកិច្ចក៏ប៉ុន្តែបំរើឲ្យផលប្រយោជន៍របស់ជនបដិការ ដូច្នេះហើយបានជាជីម៉ាដូចបានជាសហគមន៍អឺរ៉ុបចង់ឲ្យប្រជាពលរដ្ឋខ្មែរចង់ឲ្យអ្នកវិនិយោគប្រទេសខ្មែរចង់ឲ្យប្រជាពលរដ្ឋខ្មែរមើលឃើញអំពីរបបបដិការនិងការរំលោភសិទ្ធិមនុស្សដែលកំពុងតែយកប្រជាពលរដ្ឋខ្មែរនឹងមកធ្វើជាឧបករណ៍អំណាចដូច្នេះហើយបានជាពេលនេះសហគមន៍អឺរ៉ុបព្យាយាមពន្យល់ ដូច្នេះមកក្នុងបរិបទនេះទាំងជីមគ្គដីទាំងបងប្អូនកម្មករក្តីលោកមើលឃើញអំពីហានិភ័យដ៏ធំធេងរបស់កម្ពុជាដូច្នេះសហគមន៍អឺរ៉ុបគេទៅរក្សាសន្តិភាពគេទៅរក្សាសេរីភាពគេទៅរក្សាការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យជូនដល់ប្រទេសយើងដោយគេយកលក្ខខណ្ឌការងារនេះយកមកឲ្យប្រជាពលករយើងនឹងបានទទួលប៉ុន្តែបើសិនជាយើងទាំងអស់គ្នាមិនរួមដៃជាមួយនឹងសហគមន៍អឺរ៉ុបទេអំណាចផ្ដាច់ការនឹងប្រើពួកយើងទាំងអ
របស់ផ្ដាច់ការគឺមានតែយើងទាំងអស់គ្នាទាំងបងប្អូនកម្មករទាំងជីម៉ាទាំងគណៈបកប្រឆាំងទាំងបងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែប្រឈមនឹងហានិភ័យសេដ្ឋកិច្ចមហន្តរាយសេដ្ឋកិច្ចនៅពេលនេះយើងទាំងអស់គ្នា
trời tại cái đó châu lắng chẳng ở lại trong thà ta nẹ na chỉ nẹ bằng có bao nhiêu ha ở sừng công chiết dường chi vì sao ta nẹ na đã bằng plan sẽ cái chiết dường à lời nói dân khơi cho ba hai thà mình men EU tế mình men xã công ở rập tế cứ lộc hôn san tại mình nẹ anh cột để cho nên lộc hôn san chỉ nẹ trời phải chôm chấm po mộc cả mà có trời phải chôm chấm po mộc bát tế chiết trời phải chôm chấm po mộc bảo vật tơ sa bờ sân chỉ lộc hôn san mình prom pro area bot mọc từ tour khó trâu hay nâng bằng tuân area bắt đảm bấy xâm rạp xâm rùa ta tam lệ khăn ở rà bọt EU vinh tì nâng cứ chia ở rưu mối đại khả chăng bằng thaym ta lời ở vây đại bàn này dây khẳng đám ai rưu tì bí xua thà ta rô bọp lô khôn sàn ai rô bàn đại rưu tì nâng khăn ông sạch thà nập hiếp nì rô sân bà EBA bàn đỏ thì bố hiên miên phê vừa lìa à lời nít kê gồm công tác thơ à ca bành chấp ở rô bài ca đâm bây sạc xa nâng bọ trái xâm rạp tầm đẹp nhà rô bài ca chun tờ rõ thang phí báo xa nâng ca phô phí chàng ná đấy chứ nấy dương miên rồi dạ phê bây khai tiệt đài tốc ai rõ thang phí báo phí chàng ná làng vinh ông phí đâm nó sài hay đâm nó sài đôi dương ban sẽ đặt nó không propone sang công Facebook rồi còn nhận vị phía nội dụng bài chỉ tràn đại lộc ban lợt lang làm phi hết hồn tiếng lai xâm rạp dụng ở rạch thà phía bảo khmai nâng phía tràn là trong thà rương rẽ xa EBA vì ở mẹ nơi rừng ấy thương tỷ rương đại phía bạ bằng phát cư nơi phê đại rộ bóp hôn sàn prom tổ tù vô đầm nọc sài tam vị thi đại EBA đại giả công ở rộp rịp trong tục ní cứ ra thay vì bà phải chôm nâng ca bắt bóng ẩm này. Được chứ nè, ca bắt bóng ẩm này là bó lô hôn sáng cứ vì miên tùm nô thả vì trời tại bắt bóng ta hay tốt bây nâng năng lẹ khăn nà cả đời. Lẹ khăn tì mùi cứ bà rìa ca nè dô bái, lẹ khăn tì bí cứ bà rìa ca sẽ tự kích. Đại ở lời đi, dương khơi anh thả cầm mà có rộp sáng nè cầm bông tài nghĩa mọc ai lô hôn sáng tổ tù khó trớ lơ bà nhà EBA. Tàng chi mạch có công phong tệ đã xâm phiết ai tơ ra thà phí bá nghĩa mà rốt đầm nọc sái đầm bấy nì dây ảm phí lạc khăn ở rộp bó xã công ở rộp hai lạc khăn này tiền vào sân bà lô khôn sàn chất xương chỉ nạ cây là hai cất thà miên ca tổ tù khó trời chung phục bà nhà hà và tế chiết lô khôn sàn mình cua rìa rây tỷ đôi xà dương lư lô thay xịp hàn cả đói nẹ nóm bị ở bó hà rộn mặt cả xung ở rộ bó hà tích đại ca cả nạ rộn mặt trái hay nâng thân nạng nông rộ bó cả nạ bạc phải chi chuẩn tay anh tay này dây đọt đai thôi ở dương tặng ọc nếp bàn lưu cho bác thà bởi chìa bó rạc thamai tu tên rồi tê quam trô cô nè dô bài rộ bó xâm đại thông sàn à nâng cứ quật lực làng bọn chẳng đối chứ nè bó xanh ba miên mà nô quam trô tu tên rồi tê đo nè dô bài rộ bó lô khôn sàn hay thả ta lô khôn sàn nơi khai ấy tiệt bà sân chỉ lô chất xương trên này cây lá ta lô nơi khai ấy tiệt dương mình tự tu vô nị tế vị thi hay nâng sầm ná rồ bò xã công mà rộp tới đầm bay đã xa phòng và giao chiết chi bì xác đã EBA cùng bông tay đặt cùng niệp lơ Campuchia dạng tăng răng hay mình tay phần nó miên chàng GSP rồ bò xã rốt ám rơi chết đại kê cùng bông tay đặt cùng niệp mà lơ sẽ tự kê rồ bò phá thể khám ai đại đối chứ này bởi sân chỉ cần nạp bạc phải chỉ chuẩn miễn ca quan trọng bình tầm hơn mềm dương anh nhát ao cần nạp bạc sừng khứa chiết cho rùm thơ này dụ bài thò mà đà làng quỳnh máu vì bố dương đăng cho bà ca rùm lý cần nạp bạc sừng khứa chiết môi ní hơi để thơ ao bị bắt này dụ bài nơi Campuchia ca làng mà đòn màu này ca rùm lý cần nạp bạc sừng khứa chiết đã chỉ cần nạp bạc sọp cho bạc ní hơi để thơ ao bị bắt này dụ bài thơ ao lực hôn xa nằm quay mình sống nằm màu này được chứ này rương ní ประสันบาลโลคนสานจัดซึ่งหรือก็คลาหานครบกรอนจัดเจกโอนเพราะประกอบคณะปะสังครุชีตอ้อยมาเว้นกมยกและเจ้าคณะปะสังครุชีตทายมีนิเนกาขบชีตมีนิเนกาพรูรมลมรัฐาปิบาสลับจับบาสลับไอ้นั้นเรื่องต่างอ่อนนั้นวิเคราะห์ใต้ฉีกแค่นโยบายแต่โลคนสานปราตุลากาอายองมอกบอมพลายละทิปิชิตประไตดำใบบอมบัดสำเร็จแต่ช้างได้จะสำเร็จไอ้หนึ่งแต่ทั่วการพลัดโดรบกรุกรองหรือการดังนวลรบรถทาบิบาลนั้นหรือชนะบานเชียร์โลกคนสันคลายระหดดรมเลี้ยเกตียงงงเงอรมเลี้ยเกตียงขมิ้นมูลฐานฉบับรมเลี้ยหายสำลับเกตีดรมเลี้ยหายจับมาจากเกตักกบตีดรมเลี้ยหายดังเกจจังพิบเตตีดแต่อ๋อนี่คือชีอำเภอได้ยงขนองมาละให้บ้านชีอันตรายชีดเกมันอ่ะนะเก
េមិនអនុញ្ញាតឲ្យអំពើយើងក្នុងនឹងផ្ដាច់ការរបស់លោកហ៊ុនសែនបន្តបេសកកម្មដោយយកពលរដ្ឋខ្មែរយកសេដ្ឋកិច្ចជាតិយកជាតិទាំងមូលមកធ្វើជាចំណាប់ខ្មាំងផលប្រយោជន៍អំណាចរបស់លោកហ៊ុនសែនតទៅទៀតបើសិនជាលោកហ៊ុនសែនគិតថាយើងមានអ្នកគ្រប់គ្រងទូទាំងប្រទេសហើយខ្លាចអីនឹងធ្វើឲ្យមានបរិយាកាសមួយដែលមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កុំឲ្យប្រើអំណាចគៀបសង្កត់កុំឲ្យប្រើអំណាចលុយទិញកុំឲ្យប្រើអំណាចតឡាការចាប់គេគំរាមគេហើយនឹងកុំឲ្យប្រើអំណាចផ្លូវងងឹតដើម្បីបាញ់សម្លាប់អ្នកប្រជាធិបតេយ្យបើសិនជាលោកចិត្តសឿងថាមានអ្នកឆ្លងលោកច្រើនលោករៀបចំឲ្យមានព្រឹត្តិការណ៍ឡើងវិញមកបកលគណៈបកសង្គ្រោះជាតិឲ្យរស់ឡើងវិញដោះលែងលោកប្រធានគណៈសខាឡើងវិញឲ្យសិតមកអ្នកនយោបាយទាំង118អ្នករបស់គណៈបកសង្គ្រោះជាតិមានសិទ្ធិចូលរួមធ្វើជីវភាពនយោបាយធម្មតាវិញមកហើយនឹងបកលអំណាចឲ្យមន្ត្រីរបស់គណៈបកទាំង5007រូបនឹងឲ្យមានទូតនីតិនៅក្នុងការគ្រប់គ្រងអំណាចមូលដ្ឋានវិញមករឿងទាំងអស់នោះហើយយើងរៀបចំបោះឆ្នោតទៅបើសិនជាគណៈបកសង្គ្រោះជាតិចាញ់យើងនៅជាគណៈបកប្រឆាំងទៀតទៅប៉ុន្តែបើគណៈបកប្រជាជនចាញ់លោកមកធ្វើគណៈបកប្រឆាំងវិញមកឲ្យសង្គ្រោះជាតិគេដោះដឹងនាំប្រទេសវិញដូច្នេះរឿងវានៅតែប៉ុណ្្នឹងទេបើសិនជាលោកហ៊ុនសែនចង់រក្សា EBA មែនគ្រាន់តែទទួលយកនៅលក្ខខណ្ឌរបស់សហគមន៍អឺរ៉ុបទាំង2 3ចំណុចហ្នឹងគឺអ្វីៗគ្រប់យ៉ាងគឺនឹងចប់អរគុណលោកមួយស្រាប់ប៉ុន្តែចំណុចពិសេសដែលអាត្មាចង់អោយទូរទស្សនិកជនបានតាមដានស្ដាប់ដែរហ្នឹងថាតើមូលហេតុអ្វីបានលោកអាចលើកឡើងបានថាហ៊ុនសែនមិនអាចបន្តអំណាចបានទៀតទេក្រោយអត់ពី EBA លោកបានលើកពីបរិយាកាសសេដ្ឋកិច្ចលោកបានលើកពីសម្ពាធអន្តរជាតិប៉ុន្តែមកដល់ពេលនេះយើងមើលឃើញថាហ៊ុនសែនហាក់បីដូចជាមិនខ្វាយខ្វល់រឿងលុយកាក់ប៉ុន្មានទេលោកមុញសរ៉ាត់បានលើកឡើងពីខាងដើមថាលុយដែលហ៊ុនសែនមានពីការកេងប្រវ័ញ្ចដែលប្រើទូនីតិជានាយករដ្ឋមន្ត្រីរបស់ប្រទេសហើយបូមយកទុនធានទ្រព្យសម្បត្តិរបស់ជាតិយកទៅប្រើនោះហ៊ុនសែនប្រើងើបជាតិនេះហើយកើតមកវិញបើកើតជានាយករដ្ឋមន្ត្រីក្នុងតកូលហ៊ុនសែននេះចាយមកជាតិទៀតជាតិក្រោយមួយទៀតចាយអត់អស់ដូច្នេះបើសិនជាហ៊ុនសែននៅមានលុយកາງអំណាចមានលុយអាចប្រើប្រាស់បានដល់ទៅ2 3ជាតិហេតុអ្វីក៏ហ៊ុនសែនមិនអាចបន្តអំណាចបានក្រោយអត់ពី EBA កត្តាអីដែលលោកអាចលើកឡើងថាមិនអាចបន្តអំណាចបាននឹងសូមជឿញកណាត់កូនរឿងលោកហ៊ុនសែនរឿងថាគាត់មានលុយរឿងថាក្រុមគ្រួសារគាត់មានលទ្ធភាពរស់បាន2 3ជីវិតទៀតអានឹងវាជាការពិតដែលយើងទាំងអស់គ្នាត្រូវទទួលស្គាល់ថាចំនួនលុយហើយនិងចំណាយរបស់លោកហ៊ុនសែនទៅបីគាត់ចាយ10ជាទៀតក៏អត់អស់ដែរអានឹងវាជាការពិតបើខ្ញុំជាហ៊ុនសែនខ្ញុំអត់ល្ងងដោយគាត់រាល់ថ្ងៃហ្នឹងទេត្រូវទុកលុយកាក់ហ្នឹងត្រូវទុកឱកាសហ្នឹងត្រូវទុកពេលវេលាហ្នឹងដែលចាយលុយឲ្យយើងហៅថាឲ្យវាមានសេចក្តីសុខនៅក្នុងជីវិតពីព្រោះកើតមកមួយជាតិនឹងគេដោយលោកហ៊ុនសែនដូចជាអត់ទាន់មានសេចក្តីសុខដល់ហើយទេគឺឃើញតែគេជេរប្រមាថអរិយជនក៏ប៉ុន្តែតើតើនឹងថាតើរបបលោកហ៊ុនសែនអាចរស់បានដែរឬទេរឿងលោកហ៊ុនសែនក៏អាចរស់បានប្រសិនបើគាត់ចាយលុយក៏ប៉ុន្តែបើយើងនិយាយអំពីរបបរបស់លោកហ៊ុនសែនដែលគ្រប់គ្រងរដ្ឋដូចបច្ចុប្បន្ននេះគឺគ្មានឱកាសនឹងរស់ទេនៅក្រោយពេលដែលមានសម្ពាធប្រសិនបើ EBA សម្រេចថានឹង pure ឬក៏ដកចេញពីកម្ពុជាវិញពេលនោះសន្ទុះនៃការក្រោកឈររបស់មហាជនឥឡូវយើងមើលជាតលហិកក៏ជាក់ស្ដែងម៉ងនេះពេលនេះថ្ងៃនេះយើងឃើញជាម៉ាក់មួយដែលធ្លាប់តែជាដៃគូរបស់រដ្ឋាភិបាលចាប់ផ្ដើមងាកខ្លួនមកជាមួយនឹងប្រជាពលរដ្ឋហើយចាប់ផ្ដើមងាកជំហរមកការពារកម្មកររាប់សែននាក់ហើយចុះកម្មកររាប់សែននាក់ព្រមឲ្យលោកហ៊ុនសែនផ្ដាច់ជីវិតសេដ្ឋកិច្ចរបស់គាត់ដោយគ្រាន់តែគាត់ចង់ការពារអំណាចម្នាក់ឯងនឹងដែរឬទេយើងគិតថាប្រជាពលករឬក៏កម្មកររាប់សែននាក់ជាកម្លាំងមួយដ៏ធំក្នុងការប្រឈមនឹងឈោទាមទារឲ្យមានការផ្លាស់ប្ដូរឬក៏ទាមទារឲ្យមានការថែរក្សា EBA នេះឲ្យនៅគង់វង្សក៏ប៉ុន្តែយើងអត់ទាន់បានគិតដល់កម្លាំងរបស់អ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិប្រសិនបើយើងទាំងអស់គ្នារួមដៃគ្នាថាលោកហ៊ុនសែនពិតជាកំពុងតែបំផ្លាញសេដ្ឋកិច្ចជាតិពិតជាកំពុងតែបំផ្លាញប្រជាពលរដ្ឋខ្មែរសង្គ្រោះជាតិនិងលោកដៃចូលដើម្បីជំរុញលើកឲ្យមានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋហ្នឹងមានការចូលរួមដើម្បីទាមទារនៅសិទ្ធិស្របច្បាប់ធ្វើឲ្យលោកហ៊ុនសែន
ចោះ ចែង ពី អំណាច ឬ ក៏ ធ្វើ យ៉ាង ណា ក៏ ដោយ ដើម្បី ការពារ EBA GSP របស់ ប្រទេស យើង ឲ្យ នៅ គង់ វង្ស ដូច្នេះ ប្រសិន បើ ហេតុ ការ កើត ឡើង នៅ ពេល នោះ លោក ហ៊ុន សែន ពឹង តែ ម្យ៉ាង ទេ រាល់ ថ្ងៃ គឺ កម្លាំង កង ទ័ព កម្លាំង សមត្ថកិច្ច កម្លាំង អាជ្ញា ធរ សម្រាប់ គៀប សង្កត់ និង ដាក់ សម្ពាធ មក លើ ប្រជា ពលរដ្ឋ យើង ក៏ ប៉ុន្តែ លោក ហ៊ុន សែន កំពុង តែ ដេក យល់ សប កដៅ ថ្ងៃ ត្រង់ ហើយ ចំណុច នេះ ពី ព្រោះ ថា លោកមកសាច់បានតាក់ទងជាមួយនឹងមហាជនបានតាក់ទងជាមួយនឹងខ្សែបណ្ដោយរចនាសម្ព័ន្ធផ្ទៃក្នុងហើយយើងក៏បានទទួលព័ត៌មានជាច្រើនពីអាជ្ញាធរមួយចំនួនដែលគេថាគេចង់ធ្វើការផ្លាស់ប្ដូរណាស់ក៏ប៉ុន្តែយើងគ្រាន់តែរង់ចាំឱកាសថាតើមានជំហរកន្លែងណាមួយដែលជាមូលដ្ឋានសម្រាប់ឲ្យគេមកចាប់ដៃជាមួយយើងយើងចាំបានទេ នៅប្រទេសហ្វីលីពីននៅពេលមួយនឹងរដ្ឋាភិបាលហ្វីលីពីនក៏ប្រឈមនឹងរបបអំពើពុករលួយដោយអ្វីដែលហ៊ុនសែនកំពុងតែសម្អាងប្រាស្រ័យអំណាចយោធានិងដើម្បីការពារអំណាចដែរក៏ប៉ុន្តែដល់ពេលវេលារបស់វាអំណាចយោធាអាចបែកកម្ដងទៅវិញក៏អាចថាបានអានឹងគឺជាហ៊ុនសែនមានលុយម្លឹងអាចនឹងយកលុយរបស់ខ្លួនទៅទិញទឹកចិត្តយោធាឲ្យរួមចំណែកការពារអំណាចរបស់ខ្លួនទេត្រង់ចំណុចនេះមុននឹងបន្តការឲ្យលោកមុនសរ៉ាត់ឆ្លើយអាត្ម
តដើម្បីទៅការពារតែលោកហ៊ុនសែនគ្មាននីទេរឿងងាយដែលអស់លោកទទួលបានប្រាក់បៀវតទទួលបានប្រាក់ខែទទួលបានកិត្តិយសគេឈ្មោះជាអ្នកការពារប្រទេសគឺទទួលបានការគាំទ្រពីពលរដ្ឋហើយទទួលបានប្រាក់ខែពីពលរដ្ឋប៉ុន្តែបើសិនជាថ្ងៃណាមួយហ៊ុនសែនបែជាដកលុយហោះប៉ៅដោយសាររដ្ឋមិនមានលុយយកទៅបើឲ្យពួកកងយោធាអ្នកការពារជាតិទាំងអស់នោះបែជាទៅការពារហ៊ុនសែនយកជីវិតទៅដោដើម្បីការពារហ៊ុនសែនមួយនឹងតែជារឿងមួយត្រឹមត្រូវដល់ពេលវេលាដែលយោធាត្រូវគិតគូយកទូនេតិនិងអាយុជីវិតរបស់ខ្លួនមកការពារជាតិនិងការពារប្រជាហើយឬនៅឬក៏ត្រូវបន្តជាមួយការពារហ៊ុនសែនតទៀតសូមជឿចា៎ដល់កគណៈកចំណុចនេះហើយគឺជាចំណុចដែលយើងចង់និយាយគ្នាឲ្យអស់សេចក្តីត្រង់ថារឿងលោកហ៊ុនសែននិយាយថាលោកមានលុយបើតាមរបាយការណ៍របស់អ្នកជំនាញខាងធនាគារជាតិហ្នឹងបាននិយាយថាលុយរបស់ធនាគារជាតិដែលអាចបង្វិលប្រើអាចប្រើបានឬក៏ជួយកំដរឬក៏ជួយជ្រោមជ្រែងសេដ្ឋកិច្ចខ្មែរឲ្យរស់បាន4ខែឬក៏6ខែអីជាដើមហ្នឹងប៉ុន្តែលោកហ៊ុនសែនគាត់ថាគាត់អាចរស់បានដល់ទៅ11ខែជាដើមលក្ខនឹងឡាអញ្ចឹងរឿងទាំងអស់នេះគឺគាត់អាចយកទៅប្រើតាក់ទងទៅនឹងការឧបត្ថម្ភជាប្រាក់បៀវតឬក៏ការលើកទឹកចិត្តដល់កម្លាំងសមត្ថកិច្ចដើម្បីឲ្យនៅការពារអំណាចរបស់លោកហ៊ុនសែនអានឹងគឺជាមធ្យោបាយពិតប្រាកដដែលលោកហ៊ុនសែនអាចនឹងធ្វើហើយនឹងប្រកាសជាធ្វើដើម្បីយកឱកាសហ្នឹងការពារអំណាចពង្រឹងអំណាចរបស់គាត់ក៏ប៉ុន្តែយើងសូមងាកទៅមើលការពិតចំពោះរយៈពេល4ឬក៏6ខែឬក៏11ខែឲ្យយូរបំផុតទៅចោះវាមិនមែនជាពេលវេលាមួយជីវិតនៃការតស៊ូដើម្បីធ្វើការផ្លាស់ប្ដូររបបហ៊ុនសែនទេ11ខែគ្រាន់តែខ្ញុំកណារត់ចេញពីប្រទេសមកជ្រកកោននៅបរទេសនេះកណារស់បានជាង18ខែបាត់ទៅហើយដូច្នេះ11ខែគឺខ្លីណាស់អញ្ចឹងបើសិនជារបបហ៊ុនសែនមើលឃើញថាខ្លួនរស់បានតែ11ខែតើអ្នកណាអាចនឹងនៅការពាររបបដែលមានអាយុត្រឹមតែ11ខែពីព្រោះជីវិតរបស់គាត់មិនមែនរស់ត្រឹម11ខែទេវានៅគាត់នឹងច្រើនឆ្នាំតទៅទៀតនៅកូនចៅគាត់ច្រើនឆ្នាំតទៅទៀតនៅកូនចៅបន្តទៀតជាពិសេសគឺពូជពងត្រកូលរបស់ខ្មែរយើងវាត្រូវរស់បន្តទៅទៀតដូច្នេះយើងអត់ត្រៀមលក្ខណៈទៅស្លាប់នៅក្នុងរយៈពេល11ខែជាមួយលោកហ៊ុនសែនទេអាហ្នឹងរឿងទី1ហើយរឿងទី2នៅក្នុងស្ថានភាពណាក៏ដោយបជាពរដ្ឋដែលកំពុងតែត្រៀមលក្ខណៈនឹងងើបឈរដើម្បីតវ៉ាយកសេរីភាពឬក៏រំដោះខ្លួនដើម្បីសេរីភាពឡើងវិញពីរបបផ្ដាច់ការហ៊ុនសែននេះគឺមានចំនួនធំធេងណាស់ទោះបីជាមន្ត្រីផ្លែលពៅមន្ត្រីគ្រប់លពៅរបស់លោកហ៊ុនសែនបានបន្លំទិន្នន័យប្រាប់ទៅហ៊ុនសែនថាមានអ្នកគ្រប់គ្រងច្រើនណាស់បជាពរដ្ឋខ្មែរនៅតែឆ្លងសម្ដេចអីហ្នឹងណាលោកហ៊ុនសែនកំពុងតែប្រើពួកមន្ត្រីគ្រប់លពៅឲ្យគ្រោះថ្នាក់បំផុតសម្រាប់ជីវិតនយោបាយរបស់លោកហ៊ុនសែនមិនមែនត្រឹមតែជីវិតនយោបាយទេគឺជីវិតក្រុមគ្រួសាររបស់លោកហ៊ុនសែនពីព្រោះមកដល់ម៉ោងនេះយើងដឹងច្បាស់ថាគ្មានមនុស្សប្រមាណអ្នកទេដែលនៅជុំវិញរបស់លោកហ៊ុនសែនយើងគ្រាន់តែមើលទិន្នន័យលទ្ធផលឆ្នោត2018នេះក៏យើងបានឃើញរួចទៅហើយថាគឺសម្លេង 30% ជាងនឹង
คือกรณ์ตายเจตเต้นในรวมขนมกาเจนแต่บอชนาทีเหมือนแม่นบ้านบอชนาทอ้อยขณะปะปิชิชนที่หายกาแต่เตือนนั้นเตือนโดยสารอำนาจคีบสังกัดกลมเรียมกลมหายหายนั้นนักโกลกาถัดเตือนแต่เตือนบ้านมันจังเตชีวิตระบบเนี่ยชีวิตแท้คือถนัดหลังน้อมหรือก็เหมือนใครดิจการในขนมกากรบกรมระบกอดเรื่องเตียงอ่อนุยังอาวิพีบานถัดโลกคนสันกลมพุ่งแต่ลงจมวยนั่งเต้นนั่นนี้ได้มันไตรกรอลบเปยกแต่อายกอดกรมสังคมทาไปเชียร์พรวัดมองนี้คลายในอำนาจแต่โลกปราโดยแต่โลกเกิดทาจับดักกบเหมือนเนี่ยปีเนี่ยเตยเธอไอบัตรสลัดบังสำหรับมนุษย์ปีเนี่ยเตยเธอไอมนุษย์นั่งเรียเรย์เรียทอยไอกี่ดามโลกคนสันกลมพุ่งใต้จะล้อมหายปีพรู้ยังเมื่ออัมปีปาริบอดในการพลัดโดระบบประกาศตัวเต็มผิดพบหลุดยังเคยถามวีอันแมนเตอร์รุ่มลงอันปีตีมวยคือการจอจาเตรียมตีตีปีคือการเทอร์เอาการปฏิกรรมเตรียมตีได้หักอหังสาข้อปัญไตในดับนักเก้าจังไคร้การเตรียมตีให้นั่งแก่หายตุกกำหังปีมหาชนวีตายแต่ดอกโดยประเทศนักต้องประเทศมาชมบุปีได้โลกคนชันกับบานเมืองตัวตัวบานดังปีปอนเมียนให้วีชนะจังไคร้ระบบชนประกาศคือตายแต่ช็อปได้ระเบียบนู่นก็ปัญไตสำหรับยื่นกัมพูชียื่นเหมือนจังเอาสถานการณ์ในโยบายยื่นเหมือนจังเอาสถานการณ์ในการเรื่องบ่มร้านนั้นเชียนแต่ดอกดับหนักการมวยได้ยื่นหาบังโฮเชียมขมาต่อตัวเตี้ยเต้เวียนลมม้อมแต่โลกคนชันโรควิธีนามวยดำไปดักสายปัญหาสังคมโดยสันติวิธีให้วิธีได้ยื่นของเพื่อนแต่เตรียมเตรียมนี้คือเชื่อวิธีได้สวัสดิภาพอภิษฎสวัสดิภาพแจ้งบังโอนมาตรีเดชกาสวัสดิภาพแจ้งบังโอนไปเชื่อประวัติได้จ้างทุกการพลาดโดสวัสดิภาพแจ้งคณะปัญญาบายให้สวัสดิภาพแจ้งนโยบายเงาใสโกนนโยบายหรือก็คณะปัญญาชนพลังก่อสร้างแต่อัฐบาลเพราะสั้นบ้ายื่นบางไอ้เมียนหล่มห่อไปเชิดธรรมตายมวยแต่ยื่นถึงออกคณีขนมเนียมชีเนี่ยนโยบายอาจโจรวมเพื่อนโยบายหลังเว้นยื่นอาจประกวดไปเจงคณีได้สันติวิธียื่นบางจัดไอ้ตัวเลี้ยดำไปยื่นเถื่อกาบอชนาทนุ่ยได้เสียได้ดึงยึดติดท้อเนี่ยนายชนะก่อชนะลอยเกตเยอะเนี่ยนายจันก่อจันได้เอาใจไอ้จีดำก็ปัญญาในขนมเจสนามวยที่ยื่นก็เมื่อเคยนะท่านลูกคนแซนกับพงแต่บารมีอัมพีกาจังคุณลูกมังสวิรัติมุ่งหนึ่งยื่นเจเจปันโตทมาจังจินรันโปเตียงจินับบารมีเงียดโยมตุลเตศิจุนตังอโมสดับประสาลูกสไรเจียสไรได้เจียเกนิยิกาธนีเกจิตกัมพูชีบานลึกแรงตุยปิฮุนเซนทามียนลุยเจริญอาจปันโตรูบ้านกับปันแต่เนสไรนิยิกาในธนีเกจิตกัมพูชีบานลึกปังห้ามหาชนทาเมียนลุยรูบ้านเติมตับดอกแค่ไอเชียงเด้กรอยปีกี้บัดประกันอนุกรุปุนปิงลิงให้นุจันดันปกเขมกนาทมาจองชลิดโอกาสเตียงจะนับรอมเย็นโยมออยสดับประสาลูกชีเนสไรชีสไรบันติสันไปให้จะสำเร็จหนึ่งโรเตือนเตือนไม่ดังไอปูกาบสายตั้งปีแค่ผมปืนโมจันดันปูจำเย็นโยมตามดันสดับติสันการเรียนเศรษฐกิจล้อกบซองเลยแต่มันการวิ่งยกตัวบ่อเต็มเรียนกำลังในเรื่องในเศรษฐกิจมาโครเศรษฐกิจก็อาจประมาณเพื่อเอาจะมีดิจิตบาลบังกอในต้นของเราอัตราจิตจิตของเราตัวในการก็เราทำในที่มุ่งหน้าไปความเราของมูลนี้คือยังต้นของน้องอังกะเชียนน้องมวยจะดอกเสียงมวยเดลิมเวลาฉะนั้นคือยังโอโจดังนั้นในเทียบเซ็งเซ็งในยังมีนยังมีนลอยเวลาเร่งยังมีนลอยประเด็นเอาเลยในเรื่องลอยแต่พอประเด็นคงคงในมูลที่อังกะเชียนคือประตูสกอร์นั้นคือยังมีนอย่างอ้อยังมีนลอยจุดปนลอยกระโดดลอยกระโดดลอยตรงนั้นยังก็มีเมียนในตรงนั้นยังตลอดมาแล้วก็ยังบางก็ปุ้นดอกมวยหนามวยเจริญให้ยังในปีตรงนั้นด้วยต่ออันนี้ยังเด็กให้มาจนอยู่ยังเทียบใจเป็นการมองโจรคือมาหนึ่งปุ้นดอกหนามวยขายจะฟังได้ทำให้เจริญเลยดีถึงตัวเต้เลยในทางมุมที่อันตรายเชี่ยความเมื่อนำไปวัดความเชี่ยอินดิเคเตอร์มวยให
โอเคอคุณญาติโยมทุกท่านนี่คือជាប្រសាសដែលបញ្ជាក់ពីអគ្គនាយិកាធនាគារជាតិថាកម្ពុជាក្រោយពីសម្ពាធសេដ្ឋកិច្ចជុំជិតអស់ហើយនឹងអាចរស់បានត្រឹមតែ5ខែប៉ុណ្ណឹងទេប៉ុន្តែហ៊ុនសែនអួតថារស់បានមួយឆ្នាំក៏ប៉ុន្តែទោះជារស់បានមួយឆ្នាំឬក៏5ខែយ៉ាងណាក៏ដោយចុះបើយើងមើលពីលំហូរផលិតផលនាំចូលមកវិញខ្មែរយើងឥឡូវនេះបើយើងបំបាក់មុខហ៊ុនសែនបន្តិចអ្នកស្រីជាសេរីមិញគិតលើកនឹងលើកដោយបំបាក់ពាក្យមួយម៉ាត់ណាក្តាស់ប្រគួនណាអាក្តាស់ប្រគួនក្តាស់អនាម័យក្នុងបន្ទប់ទឹកក៏នាំចូលពីគេដែរមិញនឹងជាអ្នកស្រីជាសេរីបានលើកអានឹងច្បាស់ណាហើយព្រមមាញ់ធ្លាប់លើកហើយថានាំឈើហូបចេញនាំឈើចាក់ថ្មចូលឥឡូវអាឈើចាក់ថ្មធ្វើប្រិស័យរិស័យដកពីស្រុកខ្មែរទៅធ្វើនៅស្រុកគេមកឲ្យខ្មែរចាក់ថ្មហើយចង្កឹះទទួលទៀននំបញ្ចុកនំប្រពីនៃជាតិហ្នឹងចង្កឹះដករិស័យពីខ្មែរទៅផលិតពីស្រុកគេមកវិញដាក់គីមីបន្តិចៗទៅឆាប់ទទួលទានទៅឆាប់ដោះសាច់អង្គកោះដាក់អីអញ្ចឹងមានន័យថាក្នុងប្រទេសរបស់យើងដែលមានហ៊ុនសែនជានាយករដ្ឋមន្ត្រីអត់ទាន់មានអ្វីដែលជាលំនឹងអាចធ្វើការសន្និដ្ឋានបានថាអាចរស់បានដោយខ្លួនឯងបើសិនជាអន្តរជាតិចាក់សោអញ្ចឹងបានខ្ញុំគណៈអាធិបតីបានលើកឡើងពីខាងដើមបាញ់មិញថាកូនសោនៅក្នុងដៃហ៊ុនសែនតើហ៊ុនសែនចង់ចាក់ឲ្យអស់ខ្យល់បើហ៊ុនសែនចង់បានខ្យល់អាកាសល្អចង់បានសេដ្ឋកិច្ចល្អចង់បានទំនាក់ទំនងល្អបើសោមកចេញមកក្រៅមកកុំដេកងើបអត់ខ្យល់នៅក្នុងទីនោះចំណានពោអានឹងអ្នកស្រីជាសេរីលើកមិញច្បាស់ហើយជាសេរីនេះគឺជាមនុស្សដែលជំនិតជាមួយនឹងរបបហ៊ុនសែនដែលជាសាច់ញាតិរបស់ជាចន្ទោប្រកបណានៅក្នុងសង្គមខ្មែរយើងបងធ្វើការតណាប្អូននៅតណាឪពុកធ្វើតណាកូនទៅដុំគ្នានៅតណឹងវាអត់ផ្លេកទេចេញជាសេរីមិនជាចន្ទោអត់បាក់ធ្វើការសន្តានអីទេចំណានពោពូជតែមួយឯងព្រោះបពុនិយមនៅក្នុងសង្គមយើងច្បាស់ណាហើយជាចន្ទោនេះជាអ្នកវិចលុយរត់តាមហ៊ុនសែនគ្រប់ពេលដូច្នេះហើយបានទូនេតិជាអគ្គទេសាភិបាលធនាគារជាតិនឹងគឺឈរមួយជីវិតគ្មានអ្នកណាដកបានដោយសារអីដោយសារវិចលុយតាមហ៊ុនសែនប៉ុន្តែអ្នកស្រីជាសេរីដាក់ម្ដាយមិញនេះចំកណ្ដាលធគៀមហ៊ុនសែនតែម្ដងដាក់ទៀសចំកណ្ដាលគុំតាជាហ៊ុនសែនមកថាអត់មានលុយត្រូវរស់មួយឆ្នាំទេលុយខ្មែររស់បានតែ5ខែទេកុំបោកគេពេកហ៊ុនសែនថានឹងច្បាស់ហើយចំណានពូអញ្ចឹងស្លេះប៉ុណ្ណេះដោយសារពេលវេលាយើងរំកិលទៅមុខកាន់តែច្រើនណាស់ទៅហើយខ្ញុំកណ្ដាលអាត្មាចង់ផ្ដល់ឱកាសឲ្យលោកមុញសរ័តជជែករឿងចុងក្រោយអំពីចំណុចនៃការពង្រួបពង្រួមនយោបាយវិញបើហ៊ុនសែនមើលឃើញថានេះជាពេលវេលាគូនិយាយគ្នាទេដោយសារយើងមើលឃើញថាមានអ្នកនយោបាយមួយចំនួនទាំងគណៈបកប្រឆាំងតូចតូចដែលទៅបង្កើតថ្មីថ្មីមានលោកបណ្ឌិតយ៉ងសង្កម៉ាថាលោកបណ្ឌិតយ៉ងសង្កម៉ាជាដើមគាត់បានលើកឡើងនៅក្នុង website របស់គាត់និង Facebook របស់គាត់ថាដល់ពេលវេលាខ្មែរចេះធ្វើការជាមួយគ្នាហើយក៏ប៉ុន្តែអាត្មាសូមទាញចំណាប់អារម្មណ៍ទូរទស្សន៍នេះគឺជួនបន្តិចថាសម្ដេចក្រមព្រះដោយសារប្រអងយល់ឃើញថាមានតែការអង្គុយជាមួយគ្នានិយាយជាមួយគ្នារៀបរៀងខ្មែរនិងខ្មែរទេទើបការពារផលប្រយោជន៍ខ្មែរបានប្រអងម្ចាស់នរោត្តមរានរឹតព្យាយាមនិយាយជាមួយហ៊ុនសែនរហូតដល់អស់ស័កព្យាយាមនិយាយជាមួយហ៊ុនសែនរហូតដល់អស់អវិវិទាំងអស់គ្រាន់តែប្រជាប្រិយប្រអងរៀងឡើងមកវិញមកក្រឹបឆ្នាំ2016ប្រអងក្រមព្រះគ្រោះថ្នាក់ចរាចរណ៍ដល់2ដងរឿងគ្រោះថ្នាក់ចរាចរណ៍2ដងមកលឺសម្ដេចក្រមព្រះនរោត្តមរានរឹតមិនរឿងលេងទេព្រោះហ៊ុនសែនបានមើលឃើញច្បាស់ថាក្រោយពីអត់សង្គ្រោះជាតិទៅសម្លេងអាចរត់មករស់សម្ដេចក្រមព្រះដូច្នេះបញ្ចប់ជីវិតក្រមព្រះហើយទាំងនយោបាយនិងជីវិតមែនទែនប៉ុន្តែសណាងល្អដែរដែលក្រមព្រះអត់អស់ជីវិតប៉ុន្តែញាតិញោមថ្ងៃណាមួយសម្ដេចក្រមព្រះនឹងរោដៃគូហើយសូមចម្រើនពរថាមនុស្សធ្លាប់ធ្វើនយោបាយ
10 នាទីមុនគេវាយក្តារបញ្ឈូសក៏ផ្ដាំឲ្យធ្វើនយោបាយដែរមិនដែលមានអ្នកនយោបាយណាងើបអត់ផ្ដាំទេញោមដូច្នេះបើយើងមើលឃើញថាសម្ដេចក្រុមព្រះគង់តែនឹងផ្ដាំដល់ដែរទុកលោកដល់ថ្ងៃណាមួយនឹងចាប់ដៃគូព្រះហ៊ុនសែនធ្វើដាក់លោកប្រមាណរឿងនេះព្រះអង្គក្រុមព្រះមិនមែនជារឿងមួយដែលងាយស្រួលបោះបង់នយោបាយរបស់ព្រះអង្គចូលបានទេដូច្នេះចំណុចនេះអាត្មាសួរថាបើយើងរៀនសូត្រពីមេរៀនរបស់សម្ដេចក្រមព្រះនរោត្តមរណឬព្រះអង្គសម្រួលនយោបាយរវាងខ្មែរនិងខ្មែររហូតដល់ព្រះអង្គអស់បុណ្យអស់ស័ក្តិក្បែរតែនឹងអស់ជីវិតហើយនៅតែប្រាជ្ញាចាញ់បោកហ៊ុនសែនតើមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិគូរៀនសូត្រពីនឹងទៅនិយាយជាមួយហ៊ុនសែនដើម្បីឲ្យហ៊ុនសែនធ្វើកោតតទៅទៀតឬក៏គណៈបក្សសង្គ្រោះជាតិមានយុទ្ធសាស្ត្រផ្លេចក្រៅពីឬក៏មានយុទ្ធសាស្ត្រល្អប្រសើរជាងសម្ដេចក្រមព្រះនរោត្តមរណឬសូមជួយលោកមួយស្រាត់កណារកូនខ្ញុំប្រាំខែដើម្បីតតងតាមនយោបាយនយោបាយឬក៏ទិសដៅនយោបាយកម្រិតខ្ពស់ខ្ញុំកណារសូមមិនបញ្ចេញទៅចោះក៏ប៉ុន្តែខ្ញុំកណារនិយាយទៅក្នុងក្របខ័ណ្ឌដែលអ្វីដែលយើងបានយល់អំពីបប្រតិបត្តិហើយនឹងទំនោរនយោបាយដែលយើងទាំងអស់គ្នាបានដឹងដោយអ្វីដែលប្រគុនមានតរិកាខាងដើមអំពីលក្ខការចាញ់ល្បិចបោកប្រាស់របស់លោកហ៊ុនសែនមិនមែនតែក្រមនយោបាយមួយប៉ណាទេគឺច្រើនប៉ណាស់ដែលបានចាញ់ល្បិចកលនយោបាយដែលលោកហ៊ុនសែនគ្មានយើងហៅថាគ្មានចិត្តជាកីឡាហើយប្រើក្រមល្បិចទុច្ចរិតទាំងឡាយដើម្បីយកប្រៀបនយោបាយលើដៃគូប្រកួតអានឹងវាជារឿងធម្មតារបស់លោកហ៊ុនសែនទៅហើយហើយរឿងត្រង់ថាតើយើងព្រមតែចាញ់បោកលោកហ៊ុនសែនម្ដងទៀតឬក៏តទៅទៀតដែរឬទេរឿងនេះកន្លែងនេះប្រហែលជាលោកហ៊ុនសែនបានកាត់យល់ហើយអំពីអ្វីដែលយើងអ្វីជាចំហររបស់គណៈបក្សសង្គ្រោះជាតិពីព្រោះដោយអ្វីដែលខ្ញុំកណារធ្លាប់និយាយអញ្ចឹងគឺរយៈពេលកន្លងមកក្នុងការប្រគួតធ្វើនយោបាយជាមួយនឹងលោកហ៊ុនសែនទាំងគណៈបក្សជាង20គណៈបក្សដែលធ្លាប់មានកេរ្តិ៍ឈ្មោះឬក៏ធ្លាប់បានចូលប្រឡងជាមួយនឹងការបោះឆ្នោតទាំងខ្លាំងខ្លាយទាំងមិនខ្លាំងខ្លាយតាំងពី93មកយើងឃើញមានគណៈបក្សជាច្រើនត្រូវរលំរលាយដោយសារការជឿទុកចិត្តឬក៏គិតថាលោកហ៊ុនសែនមានភាពស្មោះត្រង់នយោបាយដូចគ្នាដូច្នេះរឿងទាំងអស់នោះវាតាក់ទិនទៅនឹងកត្តាជាច្រើនកត្តាទី1គឺជំហរនយោបាយរបស់គណៈបក្សខ្លួនឯងផ្ទាល់ឯកត្តាទី2គឺជំហររបស់អ្នកនយោបាយដែលបម្រើនានាការនៅក្នុងគណៈបកនីមួយនីមួយនឹងថែមទៀតក្នុងចំណុចនេះអ្នកនយោបាយជាច្រើននៅក្នុងពេលមួយពីអតីតកាលហ្នឹងអ្នកនយោបាយច្រើនតែមានចរិតជាតួឯកមានចរិតជាឯកនិយមមានចរិតថាជាអ្នកនយោបាយគឺត្រូវតែធ្វើអ្វីឲ្យស្របទៅតាមកលៈទេសៈដូចជាគេមានឡានត្រូវមានឡានដែរគេមានវិឡាត្រូវមានវិឡាដែរគេមានស្រីមានប្រពន្ធចង់ពីរបីក៏មានដូចគេទៅនំហើយបានជាអ្នកនយោបាយនៅក្នុងសម័យនោះត្រូវបានរបបហ៊ុនសែនត្រូវបានគណៈបព្វជិជននឹងទិញក្បាលបានសិនថាទាំងអស់អញ្ចឹងណាអញ្ចឹងអ្នកដែលបានលក់ទៅឲ្យហ៊ុនសែននឹងគឺទីបំផុតមានវាសនាកម្មដូចយើងឃើញជាបន្តបន្តហើយអ្នករលែកបាក់ក៏រលែកបាក់ទៅអ្នកជាប់គុកក៏ជាប់គុកទៅអ្នកដែលត្រូវគេចាប់ប្រកាន់ហើយនឹងសម្រាប់ចោលក៏មានជាដើមដូច្នេះរឿងទាំងអស់នោះវាជារឿងធម្មតារបស់លោកហ៊ុនសែនទៅហើយក្នុងការសម្លាប់និងបំផ្លាញដៃគូប្រគល់នយោបាយក៏ប៉ុន្តែសំណាងល្អរបស់គណៈបក្សសង្គ្រោះជាតិត្រង់ថាអ្នកដែលនៅឬក៏បានមកចូលរួមជីវភាពនយោបាយបាយជាមួយគណៈបក្សសង្គ្រោះជាតិគឺនៅសល់តែមន្ត្រីដែលគេទិញអត់បានមន្ត្រីដែលអត់បានយកអត្តមកតិហើយនឹងឆន្ទៈរបស់ខ្លួននឹងដើរទូលកជើលក់យកទៅឲ្យហ៊ុនសែនដូច្នេះហើយបានជាលោកហ៊ុនសែនខ្លាចគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិសល់តែមន្ត្រីដែលមានចរិតជាអ្នកដែលចង់ធ្វើការផ្លាស់ប្ដូរមានចរិតហើយនឹងមានគេហៅស្អីស្មារតីជាតិនិយមខ្ពស់ហើយមានឆន្ទៈនឹងអត្តមកតិជាតិនឹងខ្ពស់ដែលគោលបំណងធំរបស់អ្នកនយោបាយនៅក្នុងគណៈបក្សសង្គ្រោះជាតិមួយគឺការពារទឹកដីនេះឲ្យនៅគង់វង្សកុំឲ្យបាត់បង់ទៅដោយសារការឈ្លានពានដោយស្រមោលរបស់ប្រទេសជិតខាងជាពិសេសគឺប្រទេសយួនហើយទី2គឺត្រូវតែផ្លាស់ប្ដូរឲ្យបានដាច់ខាតនៅរបបផ្ដាច់ការដែលគ្រប់គ្រងដោយលោកហ៊ុនសែនដូច្នេះបេសកកម្មសំខាន់នេះគណៈបក្សសង្គ្រោះជាតិនិងសមាជិករបស់គណៈបក្សសង្គ្រោះជាតិទាំងអស់ទាំងថ្នាក់ជាតិថ្នាក់ក្រោមជាតិហើយនិងអ្នកគ្រប់គ្រងគណៈបក្សប្រជាគណៈបក្សសង្គ្រោះជាតិបច្ចុប្បន្ននេះគឺមានឆន្ទៈដូចគ្នាទាំងអ្នកនៅសូម្បីតែនៅឯមូលដ្ឋានបច្ចុប្បន្នអ្នកខ្លះដែលគ្រប់គ្រងគណៈបក្ស
លោកមិនទាំងមានតួនាទីលោកមិនទាំងមានឋានន្តរក៏ប៉ុន្តែដោយសារឆត្តៈស្រឡាញ់ជាតិហើយនិងស្រឡាញ់គណៈបកហ្នឹងរាល់ថ្ងៃគេកំរាមផងគេលបួងទិញផងគេសម្លុតផងក៏ប៉ុន្តែលោកសុខចិត្តលីចប់ចូលទៅធ្វើស្រែធ្វើចំការឲ្យស្ងាត់ដើម្បីជៀសផុតពីការកំរាមកំហែងទាំងឡាយក្នុងបំណងតែមួយគឺរក្សាឆន្ទៈនិងរក្សាមនសិការខ្លួនឯងដើម្បីមកចូលរួមជីវភាពនយោបាយជាមួយគណៈបកសង្គ្រោះជាតិចំណុចនេះគឺជាចំណុចដែលគណៈបកសង្គ្រោះជាតិមានចំណុចខ្លាំងអីរឿងថាចង់ងាកមកថាតើខ្មែរគួរនិយាយគ្នាវិញដែរឬទេរឿងទាំងអស់នេះតាមទស្សនៈគណៈផ្ទាល់គណៈមើលឃើញថាសម្រាប់យើងជាសង្គ្រោះជាតិយើងរីករាយនឹងនិយាយយើងរីករាយនឹងជជែកខ្មែរដែលគ្រប់យ៉ាងកន្លងមកគឺយើងធ្វើដើម្បីផលប្រយោជន៍ខ្មែរទាំងអស់លើកលែងតែលោកហ៊ុនសែនទៅតាដែលដេញយើងចេញដើម្បីឲ្យយើងអស់ឱកាសសម្រាប់ការពារខ្មែរទុកឲ្យយួនទុកឲ្យចិននឹងមកប្លន់ខ្មែររឿងគឺវានៅតែនឹងទេរឿងដែលថាចង់និយាយគ្នាកន្លែងនេះមានទស្សនៈខ្លះនិយាយថាយើងមិនគួរងាកទៅនិយាយជាមួយហ៊ុនសែនទេដោយសារមកដល់ពេលនេះរបបផ្ដាច់ការមួយនេះវាប្រឈមនឹងមហន្តរាយដែលអាចនឹងរលាយរលត់ដោយសារអំណាចនៃការងើបក្រោកឈររបស់ប្រជាពលរដ្ឋឬក៏ទំនោរនៃការផ្លាស់ប្ដូរធំដែលអាចធ្វើឲ្យរបបនេះរលាយហិនហោចទៅអានឹងយើងមិនគួរទៅនិយាយជាមួយហ៊ុនសែនទេឈប់និយាយទៅពីព្រោះការងារនេះកាលណាតែយើងនិយាយទៅហាក់ដូចជាស្រោចស្រង់ជីវិតនយោបាយរបស់ហ៊ុនសែននឹងរឿងទី1ក៏ប៉ុន្តែរឿងទី2ថាប្រសិនបើយើងមិននិយាយធ្វើឲ្យប្រទេសយើងនៅរ៉ាំរ៉ៃរងទុក្ខវេទនានេះតើអ្នកណាជាអ្នកទទួលខុសត្រូវទៅលើការខាតបង់ពេលវេលារបស់ប្រជាពលរដ្ឋយើងយើងគិតមើលក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះដែលរបបហ៊ុនសែនកំពុងតែតទល់ជាមួយនឹងអ្នកប្រជាធិបតេយ្យតើប្រទេសយើងនឹងដើរបានប្រពន្ធណាដែលយើងមើលប្រទេសជិតខាងយើងគេដើរទៅឆ្ងាយហើយគេមានការអភិវឌ្ឍមានស្ថានភាពរីកចម្រើនទាំងប្រព័ន្ធអប់រំសិក្សារិកាទាំងការរស់នៅជីវភាពប្រជាពលរដ្ឋគេទៅឆ្ងាយក៏ប៉ុន្តែយើងរវល់តែឆ្លោះគ្នាអំពីបញ្ហានយោបាយតែបញ្ហានយោបាយដែលយើងឆ្លោះគ្នាយើងចង់ទាមទារឲ្យមានប្រជាធិបតេយ្យក៏ប៉ុន្តែហ៊ុនសែនព្យាយាមរំលាយប្រជាធិបតេយ្យដើម្បីគ្រប់គ្រងរដ្ឋនេះដោយអំណាចផ្ដាច់ការរឿងទាំងអស់នេះដូច្នេះហើយបើយើងនិយាយអំពីថាយើងនិយាយគ្នាដើម្បីរកដំណោះស្រាយសម្រាប់កសាងជាតិពិតប្រាកដមែនយើងអាចនឹងប្រើយន្តការដែលមិនដូចអ្វីដែលកន្លងមកអ្នកនយោបាយចំនួនមុនឬក៏របៀបនៃការនិយាយគ្នាកាលពីមុនទោះបីជាយើងជឿថាយើងគួរតែនិយាយគ្នាក្នុងនាមខ្មែរនិងខ្មែរនិយាយភាសាខ្មែរដើម្បីផលប្រយោជន៍ខ្មែរក៏ប៉ុន្តែនៅក្នុងមុំមួយនៃការនិយាយគ្នាហ្នឹងភាគចំណែកមួយនៃការសន្ទនាគ្នានៃការនិយាយគ្នាលោកហ៊ុនសែនមិនដែលឲ្យតម្លៃនៃការនិយាយគ្នារវាងខ្មែរនិងខ្មែរទេពីព្រោះគាត់មានបេសកកម្មជាប់ខ្លួនរបស់គាត់គឺសេចក្តីសម្រេចហើយនឹងការតាំងចិត្តនយោបាយរបស់គាត់តែងតែបង្កប់នៅសារឬក៏គេហៅមាគានយោបាយរបស់យួនដែលនៅពីក្រោយដើម្បីតាមសម្រាប់ខ្មែរអត់ឈប់ឈរអញ្ចឹងហើយបានជារឿងកន្លងមកវានៅតែកន្លែងហ្នឹងបើយើងនិយាយតែរវាងគណៈបកសង្គ្រោះជាតិជាមួយនឹងគណៈបកប្រជាជនដូចនេះដើម្បីផលប្រយោជន៍ខ្មែរអត់ប្របាទេរឿងដែលប្របាសង្គ្រោះគណៈបកប្រជាជនមានសម្ពាធយួននៅពីក្រោយទៀតកន្លែងហ្នឹងទេដែលវាជាបញ្ហាសម្រាប់ការជួយគ្នាដោយសារយើងផ្សាយមួយម៉ោងកន្លះទៅហើយលោកមួយស្រាត់ក៏បានបកស្រាយច្រើនសាច់រឿងណាស់ហើយល្មមសំរុំញាតញោមទូរទស្សនិកជនទាំងអស់ស្វែងយល់បានច្រើនបន្ថែមហើយចំណិនពុះខ្ញុំកណាថ្មសូមជ្រាបឱកាសថ្លែងអំណរអរគុណចំពោះទូរទស្សនិកជនប្រិយមិត្តទាំងអស់ដែលចូលរួមតាមដានទេសនាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះច្រើនហើយសូមបន្តគាំទ្រទូរទស្សន៍ព្រះអាទិត្យតទៅទៀតហើយខ្ញុំកណាថ្មជួបមុខអោយសមាជិកក្រុមការងារទូរទស្សន៍ព្រះអាទិត្យក៏សូមថ្លែងអំណរអរគុណដល់ញាតិញោមអ្នកបានទៅសេសារឬក៏មតិយោបល់មកកាន់ទូរទស្សន៍ព្រះអាទិត្យដោយសារក្នុងមោងកំពុងផ្សាយបន្តផ្ទាល់ខ្ញុំកណាធម្មភាពមិនសូវមានឱកាសបានឆ្លើយតបមតិយោបល់ញាតិញោមដែលចូលមកថ្វាយបង្គំនិងមកជម្រាបសួរពិធីករអីទេចម្រើនពរចុងមោងនេះការធ្វើការពិភាក្សានេះក៏សូមថ្លែងអំណរអរគុណជួបមុខឲ្យវាគមិនជួបមុខឲ្យក្រុមការងារទូរទស្សន៍ព្រះអាទិត្យកម្ពុជានិងខ្ញុំកណាធម្មភាពផ្ទាល់សូមអរគុណញាតិញោមមកពីខាងប្រទេសថៃជាកម្មករកម្មការនីក្តីសូមអរគុណញាតិញោមមកពីខាងរដ្ឋផ្សេងៗនៅសហរដ្ឋអាមេរិកមានរដ្ឋកាលីហ្វ
ដែលនៅពីលមោងមិនទិនជ្រូវនៅលើយទេទើបមោងដប់មិនដប់នៅខាងនោះញាតិញោមនៅបន្តមើលបានឲ្យសូមអរគុណញាតិញោមនៅខាងរដ្ឋម៉ាសាជូសិតដែលចូលតាមដានមើលការផ្សាយបន្តទៅរបស់ទូរទស្សន៍ប្រទេសនេះចង់បញ្ចប់នេះសូមជូនពរលោកមុញសរ៉ាត់សូមឲ្យលោកបានទទួលជោគជ័យនៅក្នុងជីវិតនយោបាយនិងការងាររបស់លោកសូមចម្រើនពរលោកលៀនប៉ុណ្ណេះចម្រើនពរ ញាតិញោមទូរទស្សន៍នេះជួនកម្មវិធីរបស់យើងឈានដល់ការបញ្ចប់ទៅហើយមុននឹងបញ្ចប់សូមប្រសិទ្ធិពរបវរមហាប្រសើរប្រគិននឹងជួនប្រកាសរណាប្រគុណម្ចាស់ញាតិញោមប្រិយមិត្តទាំងអស់សូមឲ្យជួបប្រសពនឹងសេចក្តីសុខសេចក្តីចម្រើនហើយសូមឲ្យញាតិញោមជន់រួមជាតិខ្មែរគ្រប់រូបមានបញ្ញាស្មារតីបន្តរស់នៅតស៊ូការពារប្រទេសជាតិនិងពលរដ្ឋភាពទឹកដីយើងជាពិសេសសូមឲ្យខ្មែរប្រុសស្រីមានស្មារតីប្រយុទ្ធហើយបានទទួលជោគជ័យបានល
រាត្រីសួស្តី